នអញ្ជើញមកញ៉ាំទឹកទាំងអស់គ្នាបាទដែលខ្ញុំដាក់បាទនៅកន្លែងទីតាំងបាទច្រកទ្វារអន្តរជាតិប៉ោយប៉ែតខ្លងលឹកចេញពីទឹកដីខ្មែរយើងបាទនេះបាទទឹកបរិភោគ free កំពុងតែរៀបចំហើយបាទគ្រីស្តាល់ចំនួន300យួរចេញបរិភោគទាំងអស់គ្នាណាព្រោះនេះជារដូវក្តៅហើយញ៉ាំទឹកឲ្យបានច្រើនបាទទៅមានសុខភាពល្អ ប៉ុន្មានថ្ងៃនេះខ្ញុំក៏មកនៅក្នុងផ្សារលង្គឺច្រើនមែនទែនបាទមួយថ្ងៃរហូតដល់200 300 400ក៏មានបាទនៅក្នុងផ្សារលង្គឺកន្លែងធំធំសឹងតែអស់ទៅហើយសូម្បីតែទឹកសឹងទឹកណាមធីកហើយនិងទឹកផ្សេងផ្សេងហើយជាពិសេសហ្នឹងគឺ រកមើលទិញមិនមានទេហើយក៏នឹកឃើញមួយកន្លែងមួយកន្លែងមកពុកម៉ែបងប្អូនបាទនៅអារ៉ាញកំងទឹកគ្រីស្តាល់បាទដើម្បីឲ្យគាត់យកមកនៅក្នុងបាទកន្លែងអន្តោប្រវេសន៍ខាងថៃដើម្បីយើងធ្វើការចែកប្រជាពលរដ្ឋឬក៏ពុកម៉ែបងប្អូនដែលគាត់កំពុងតែធ្វើដំណើរទៅក្នុងបាទប្រទេសកម្ពុជាយើងវិញដើម្បីចូលឆ្នាំប្រពៃណីជាតិខ្មែរយើងដើម្បីចែកជូនពួកគាត់ free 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 បាទឥឡូវនេះយើងកំងមួយហើយបាទយើងតាក់ទងកូនរួចហើយគាត់កំពុងតែធ្វើដំណើរមកហើយបាទដោយសារតែផ្លូវខាងមុខយើងចូលអត់ចុះដោយសារតែប្រជាពលរដ្ឋបងប្អូនយើងកំពុងធ្វើដំណើរការតម្រង់ជួរច្រើនពេកអញ្ចឹងស្ទះមែនទែនបាទយើងមកធ្វើដំណើរតាមផ្លូវក្រៅវិញដើម្បីយកទឹកយកទឹកដាក់នៅកន្លែងបាទទីតាំងដែលយើងកំពុងតែចែក កុំឲ្យស្រេកទឹកកុំឲ្យខ្វះខាតបាទឡានបាយ ឡានមកហើយណាបងប្អូនទឹកអត់មានទេនៅទំនងគឿអីអត់មានបាទ បាទថ្ងៃនេះយើងលេងឈុតធំបន្តិចហើយបាទដោយសារតែយើងកំងទឹកសឹងទឹកណាមធីបទឹកអីអស់លេងបាទអញ្ចឹងយើងតាក់ទងបាទគ្រីស្តាល់ដើម្បីចែកជូនពុកម៉ែបងប្អូនឯសួរតែទឹកគ្រីស្តាល់ហ្នឹងថ្លៃអត់បាទថ្លៃប៉ុន្តែថ្លៃប៉ុណ្ណាខ្ញុំអត់ខ្វល់ទេខ្ញុំផឹកទឹកល្អប៉ុណ្ណាឆ្ងាញ់ប៉ុណ្ណាហូបរបស់ល្អល្អប៉ុណ្ណាខ្ញុំចែកជូនពុកម៉ែបងប្អូនដែលគាត់ធ្វើដំណើរបាទទៅលេងស្រុកឬក៏បាទទៅលេងភូមិកំណើតបាទចូលឆ្នាំថ្មីនៃប្រពៃណីជាតិខ្មែរយើងក៏ឆ្ងាញ់ដូចតែខ្ញុំបាទហូបដែរខ្ញុំហូបយ៉ាងម៉េចខ្ញុំចែករបស់ល្អល្អជូនពុកម៉ែបងប្អូនដូចតែខ្ញុំហូបអញ្ចឹងដែរ បាទនេះគឺជាសកម្មភាពដែលកំពុងតែតម្លាក់ទឹកចុះបងម៉ែបងប្អូនធ្វើឲ្យទឹកថ្នល់ឬក៏ផ្លូវវាលំបាកបន្តិចមែនប៉ុន្តែជាការតស៊ូរបស់ក្រុមការងាររបស់យើងខ្ញុំហើយទឹកដែលខ្ញុំកំងនេះគឺចំនួនបាទ300យួរហើយក្នុង300យួរនេះគឺមានការឧបត្ថម្ភពីមិត្តសម្លាញ់របស់ខ្ញុំបាទឈ្មោះផាន់ណាហៅសំណាងបាទចំនួន20 20យួរសម្រាប់មិត្តភ័ក្តិសម្លាញ់របស់ខ្ញុំជាពិសេសនឹងគឺចេះហេងមេគាត់បានចូលរួមជាថវិកាឲ្យខ្ញុំនឹងបានទិញទឹកបាទសម្រាប់ចែកម៉ែបងប្អូនដែលគាត់ធ្វើដំណើរចេញចូលតាមច្រកទ្វារអន្តរជាតិមិនថាផ្លូវចូលឬមិនថាផ្លូវចេញបាទចំនួនរហូតដល់260យួរពិតជាសេចក្តីជ្រះថ្លារបស់បងស្រីមែនតែនសិនជាពុកម៉ែបងប្អូនត្រូវការបដូរប្រាក់ទិញប្រាក់ឬក៏ទិញមាសដែលមានតម្លៃល្អល្អបាទទឹកល្អល្អនិយាយទៅគឺមានគុណភាព100%បាទសូមតាក់ទងទៅបាទចែកហេងមេតដែលមានទីតាំងផ្លូវជាតិលេខ5ជាប់សន្តាគារអូមាសក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យ សម្រាប់អតិថិជនដែលឆ្លាតវៃសូមជ្រើសរើសយកហាងប្ដូរប្រាក់ទិញប្រាក់លក់មាសទិញមាសបាទចែកហេងមេតពិតជាមានតែមួយទេនៅក្នុងក្រុងប៉ោយប៉ែតហើយនឹងទំនួលខុសត្រូវជាទីផ្គប់ចិត្តរបស់អតិថិជន ហើយខ្ញុំក៏សូមសរសើរពីទឹកចិត្តបាទបងស្រីបាទហេងមេតគាត់តែងតែខំមកជារឿយៗមិនថាជាថវិកាមិនថាជាវត្ថុអនុស្សាវរីយ៍បាទជាពិសេសនឹងគឺទឹកចំនួន260យួរនេះបាទគាត់ចែកជូនសម្រាប់ពុកម៉ែបងប្អូនដែលគាត់ធ្វើដំណើរផ្លូវចេញផ្លូវចូលបាទទៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតទាំងពុកម៉ែបងប្អូនដែលកំពុងតែឆ្លងទៅថៃបាទទាំងបងប្អូនបាទដែលឆ្លងពីថៃមកខ្មែរហើយទឹកនេះគឺហូបដោយសេរីបាទមិនប្រកាន់ពូជសាសន៍មិនប្រកាន់វណ្ណៈបាទពុកម៉ែបងប្អូនអាចបរិភោគបានទាំងអស់ទាំងជនជាតិខ្មែរយើងទាំងជនជាតិបរទេសបាទដោយសេរីដោយសេចក្តីជ្រះថ្លារបស់ចៅហេងមេតនៅពេលដែលខ្ញុំធ្វើសកម្មភាពកំពុងតែចែកទឹកបាទខ្ញុំឃើញពុកម៉ែបងប្អូនជាពិសេសជនជាតិខ្មែរយើងគាត់មានសុជីវធម៌ល្អប្រពៃណីល្អបាទយកចិត្តសំពះចេះអរគុណហើយជាពិសេសនឹងគឺជនបរទេសបាទគាត់ដើរមកគាត់ឃើញតែយើងតែសេអក្សរ free free គាត់ពិតជាស្រែកថាវ៉ាវវ៉ាវពិតជាបាទ Cambodia very good បាទខ្ញុំពិតជារីករាយមែនទែននៅពេលដែលគេសរសើរប្រទេសជាតិរបស់ខ្ញុំថាពិតជាល្អហើយការដែលធ្វើអំពើល្អនេះខ្ញុំនឹងសាំងធ្វើរហូតដល់ថ្ងៃទី20ខែ4ឆ្នាំ2025ជាពិសេសពុកម៉ែបងប្អូនដែលគាត់តែងតែចូលរួមបាទតាមរយៈបាទថវិកាមួយចំនួនបាទឃើញខ្ញុំគាត់ក៏ចូលអ្នកខ្លះក៏ចូលតាមរយៈ ABA ខ្ញុំពិតជាមានសេចក្តីរំភើបមែនទែននៅក្នុងការចែករំលែកនេះហើយបុណ្យកុសលដែលខ្ញុំបានធ្វើបានសាងទាំងអស់នេះខ្ញុំសូមចែកជូនពុកម៉ែបងប្អូនដែលកំពុងតែទស្សនាបាទតាមរយៈ Facebook ចិនបុរាណរបស់ខ្ញុំបាទចែកជូនស្មើស្មើគ្នាបុណ្យស្មើស្មើគ្នាបាទសូមអនុមោទនាបាទសាធុទទួលយកពីមគ្គផលរបស់ខ្ញុំផងសូមអរគុណហើយក្នុងឱកាសចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនេះខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនមានតែសុខភាពល្អរោគទូទូទានមានបានជាពិសេសទៅណាមកណាជួបតែសេចក្តីសុខសេចក្តីសប្បាយជាពិសេសមានសុភមង្គលនៅក្នុងក្រុមគ្រួសារកុំភ្លេចណា ណាពុកម៉ែបងប្អូនធ្វើដំណើរទៅតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតបាទចូលទឹកដីថៃខ្ញុំនឹងមានចែក free រហូតដល់ថ្ងៃទី20ខែ4ឆ្នាំ2025បើសិនជាវីដេអូនេះមានសារៈសំខាន់បាទមានបាទជួយ like ជួយ share ជួយឲ្យបេះដូងខ្ញុំជាកម្លាំងចិត្តដើម្បីខ្ញុំធ្វើបន្តជាទឹកចិត្តដ៏ជ្រះថ្លាសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចូលរួមជាមួយនឹងខ្ញុំសូមអរគុណសូមជម្រាបលា Goodbye ដល់លេងជុំឆ្នាំឲ្យសប្បាយណាពុកម៉ែបងប្អូន។